បាទសូមគោរពជំរាបសួរដល់បងប្អូនអោកគ្នាជាទីរាប់អានអឺក្នុងខ្សែវីដេអូនេះខ្ញុំបង្ហាញអំពីបច្ចេកទេសក្នុងការបញ្ជូនទំនិញត្រឡប់ទៅឲ្យអ្នកទទួលគង់ហើយយកលុយមកវិញបាទយកលុយមកវិញអូខេអញ្ចឹងអឺខ្ញុំបង្ហាញជូននៅប្របកាសិនសិនហ្វេបាទអញ្ចឹងប្របកាសថ្ងៃទី11 បាទថ្ងៃទី11នេះ make the return to NW on computer amount 2 and wish for refund បាទស្នើសុំលុយមកវិញបាទហេតុអីបានជាកត់ស្នើសុំលុយមកវិញគឺដោយសារតែកាលពីទិញ NW ហ្នឹងបងប្អូនមើលប្របាកាខាងលើអឺខ្ញុំសមមើលបន្តិច syndrome มันឃើញទេបងប្អូនអឺ NW អូថ្ងៃទី9នេះបងប្អូននេះថ្ងៃទី9នេះបាទ ຈະໃຫ້ທີມ4ទៅចេះកុំព្យូទ័រ3 more from W យហ្មងប៉ុន្តែឲ្យឲ្យលុយហ្នឹងបងនេះឲ្យលុយវាព្រមព្រៀងបាទឲ្យលុយអញ្ចឹងពេលដែលយើងមកជូនតម្លាប់ទៅវិញມັນអាចកាត់កងជាមួយនឹងអំណុលបានទេមានតែយកលឹងវិញបាទអញ្ចឹងក្នុងប្រកាសការនេះយើងត្រូវយកលុយវិញពី supplier ឬក៏ vendor របស់យើងបាទអញ្ចឹងដើម្បីធ្វើទីកាននេះបងព្រឹងត្រូវ អើចូលទៅអនុវត្តនៅក្នុងកម្មវិធី QuickBooks ដូចតោះទៅបាទទី1បងប្អូនចូលនៅក្នុង vendor ហើយយកពាក្យថា interval បាទយកពាក្យថា interval អូខេបាទអញ្ចឹងពេលដែលយើងជួចដល់ interval ហើយបងប្អូនត្រូវបំពេញព័ត៌មានដូចមុនដែរគឺរើសយក option credit នៅពេលរើសយក credit នៅក្នុង bill vendor ទៅជេ credit វិញហើយប៉រមាននៅក្នុងតារាងខាងក្រោមនេះពេលដែលយើងបញ្ចូលវានឹងកត់នៅខាង credit ដែរចំនួនហើយ account debit គឺ account payable នៅនៅក្នុងលើនេះវិញបាទនៅក្នុងលើនេះវិញអូខេបាទអញ្ចឹងឥឡូវយើងចាប់បណ្ដាលមកពីប៉រមានទី1 vendor យើងមកជូនតើឲ្យ NW អូខេថ្ងៃទី11ដដែល reference បើមានលេខ reference credit credit note បាទ credit note ពី supplier ឬក៏ creditor យើងយកមកបញ្ចូលលេខហ្នឹងនៅត្រង់ reference no number នេះបាទអូខេហើយបន្តមកទៀតបងប្អូនត្រូវរើសយកទីតាំងដែលយើងត្រូវបញ្ចូលនៅរបអស់បឬក៏រឿងណាមដែលយើងត្រូវ return បាទអញ្ចឹងក្នុងករណីនេះគឺបញ្ជូន computer ហើយកុំស្ទើរចិត្តទំនឹងដូច្នេះយើងត្រូវរើសយក tape item បាទ item អូខេឥឡូវយើងเริ่มមក computer គំតរយើងទីគាត់នឹងបាទហុសហាយអ៊ីចឹងអាប៉រមាណដេតើបញ្ជូនគឺ2គ្រឿងបាទ2គ្រឿងហើយគាត់នឹង350ដុល្លារវេលា700ដុល្លារបាទ700ដុល្លារអូខេបងប្អូនអញ្ចឹងបើសិនជាបងប្អូនកាត់ប៉ុណ្ណឹងឲ្យបងប្អូនសេវមានន័យថាវានឹងកាត់ដេប៊ីតគឺ account payable ហើយ credit គឺ inventory បាទ inventory អញ្ចឹងវាខុសនៅឲ្យយើងចង់បាន យើង return មិនមែនមិនមែនកាត់ជាមួយនឹង account payable ឬក៏ trade payable ទេគឺវាត្រៃជាមួយខាសដោយសារតែ vendor នេះយើងអត់ចម្បាក់ទេយើងអត់ចម្បាក់ទេដូច្នេះ account ដែលយើងត្រូវកត់ត្រាហើយខ្ញុំសូមបង្ហាញជូន account ដែលយើងត្រូវធ្វើការកត់ត្រាគឺ debit ខ្ញុំសូមបង្ហាញតែនេះមក account debit ត្រូវជា cash នៅបុណ វាគួរតែជា cash 700ដុល្លារហើយ credit វាគួរតែជា inventory man inventory 700ដុល្លារបែបនេះប៉ុន្តែបើសិនជាបងប្អូនជួយ save វាអត់ចេញថា cash 700ដុល្លារទេ inventory វាចេញប៉ុន្តែខាង debit វាចេញថា account payable ដូច្នេះយើងមិនចង់ឲ្យមាន account payable ទ no េព្រោះវាអត់ត្រឹមត្រូវយើងយកលុយវិញអត់មានដាក់មួយដំណលទេ ដូច្នេះបងប្អូនត្រូវតែបញ្ចូល cash នេះបាទហើយដើម្បីបញ្ចូល cash បងប្អូនត្រូវអឺបញ្ចូលនៅក្នុងแถบ expand បាទបញ្ចូលនៅក្នុងแถบ expand បងប្អូនអូខេអញ្ចឹងអឺយើងនឹងសិក្សាអំពីแถบនេះហើយកន្លែងនេះប្រយ័ត្នប្រយែងផងដែរពេលដែលយើងរើសយក option credit នេះបាទរើសយក option credit នេះតារាងខាងក្រៅវានឹងកាត់នៅខាង credit បាទ តែខាស់នៅពេលនេះយើងចាំដាក់ debit ព្រោះលុយយើងទៅទូទាត់បានពី supplier មួយបញ្ជូនទំនិញទទួលហើយយកលុយមកវិញបាទអញ្ចឹងយើងត្រូវធ្វើដូចចាត់ទៅបាទអញ្ចឹង return ទំនិញ700ដុល្លារក្លាយ credit amount ទៅ0ឥឡូវខ្ញុំបញ្ចូលក្នុង T-spin ដើម្បីរឹយយក account បានបាទយើងរឹយយក cash in safe អឺហឺបងប្អូនចាំមើលបើសិនជាខ្ញុំបញ្ចូលថា700ដុល្លារបែបនេះ ក្លែងអ៊ីស្ប៉ានវានឹងចេញ700ដុល្លារអានេះ700ដុល្លារ2ដង1400 1400អញ្ចឹងអាម៉ោននេះនឹងចេញ1400ដែរអូខេបាទយើងមិនចង់បានទេយើងចង់បានកន្លែងអាម៉ោននេះស្មើ0អញ្ចឹងបងប្អូនត្រូវវៃសញ្ញាដកវៃសញ្ញាដកមានន័យថាឲ្យវាកាត់នៅខាងដេបិតវិញពីព្រោះតារាងនេះក្រោយពេលយើងរើសយកអ অপ សិន credit ហើយវានឹងកាត់នៅខាង credit ដូច្នេះដើម្បីឲ្យវាទៅខាង debit បងប្អូនត្រូវវៃសញ្ញាដកត្រង់នេះបាទ โอเคនៅពេលដែលខ្ញុំបញ្ចេញដកធ្លៀមចំនួននេះវាជាសញ្ញាដកដែរ700បូក700ដកទូទាត់0បាទអញ្ចឹងកាត់កងមួយនឹង trade payable 0អត់កាត់ទេអញ្ចឹងពេលដែលខ្ញុំបុកកាត់តាវានឹងកាត់ debit trade payable 00 cash debit 700ដុល្លារ debit បាទហើយនឹង credit គឺ inventory โอเคអញ្ចឹងវាវាត្រូវជាមួយនឹងយើងដែលយើងចង់បានហើយបងប្អូនថាមិនក៏ចាំមិនមានណែ trade payable 00វាគឺជាកម្មវិធីដែលក្រុមហ៊ុនចងបែបនេះបាទចងហ្នឹងមានន័យយ៉ាងម៉េចដែល database គឺវាត្រូវកាត់កងគ្នាចំនួននេះវាត្រូវភ្ជាប់ជាមួយនឹង account payable ឬក៏ trade payable របស់ម្កាដូច្នេះទំបីជិ0ក៏វាត្រូវមានការកត់ត្រាដែរដោយសារវាជា computer អញ្ចឹងវាវា we are, we អត់បត់បាយប្រហែលនេះ we អត់ we inflexible សម្រាប់យើងបាទអូខេបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយរបាយការណ៍នៅតែត្រូវទេទូលេខរបាយការណ៍ត្រូវព្រោះ accountable ផ្ទៃត្បិតតមាននៅក្នុងការកកតាតែទូរលេខរបស់គេគឺ00បាទចាឥឡូវយើង save ឲ្យទៅមើលរបាយការណ៍របស់អ្នកនទៅមើល channel វិញមិនបន្តមើលរបាយការណ៍បងប្អូនតាមចេះខ្ញុំសាវឲ្យបងប្អូនមើលនៅខាងក្រោមនេះមកនេះរបាយការណ៍ទី9ថ្ងៃទី11ខែ5នឹងមកបាទ ចឹងយើងមិនជួនត្រឡប់នេះ credit ធម្មតានេះគ្នា account <coughs> របស់ពលមើលនេះ account payable so so ណាហើយខន្ធ set 700ហើយនិង inventory 700អូខេតែគុំរបស់យើងចាំបានតែប៉ុណ្្នេះហ៎ចាំបានតែពីរនេះតែចਿੰញមួយនេះទៀតក៏អត់បញ្ហាដែរដោយសារតែវាអត់អត់មានទូលេខទេវា so so ណា បាទសិង្ហអង្គចាន់សូមថាបងប្អូនបានទទួលនៅក្នុងចំណេះនឹងអំពីការបញ្ជូនតម្លប់ហើយយកលុយវិញពីអ្នកពុតផ្គងបាទអញ្ចឹងខ្ញុំសូមបញ្ចប់ខ្សែវីដេអូនេះប៉នេះហើយសូមគ្រប់ជូនពោបងប្អូនទទួលបាននៅ service សុក service ម្ល៉េះបាទហើយនឹងជូនពោយ៉ាងក្រាស់កាលចំពោះបងប្អូនដែលតាមដានទស្សនានៅខ្សែភាពយន្តអឺគឺនៅខ្សែភាពយន្តនៃខ្សែវីដេអូដែលជាបានរៀបចំសម្រាប់មុខជា Uh, accounting information system and application នេះអគ្រុបប្រើវីដេអូទាំងអស់សិក្ខម្មនឹងជួបឲ្យបងប្អូនទទួលបាននៅ channel ទាំងពីរ link អំពីមុខវិជ្ជាមួយនេះបាទយើងសូមអរគុណច្រើនសូមជំរាបលា